បងបងបងនឹងទស្សនៈមែន ទស្សនៈអូនទស្សនៈ ហេខ្ញុំសួរមកឯងមួយមើលទស្សនៈគេចូលធ្វើអី អូមកដឹងទេបាតនាគេមកមកគូចេញទៅវិញទៅបាច់ញើសព្រាត វាយលេងសើចនេះវាយយើងនឹងយូរអីចូលមែនតើគេចូលធ្វើអីបងអូនមកដំបូង បងអត់ដឹងសោះយាមតឡានយាមម៉ូតូអត់ដឹងបាតនាគេគេប្រោទៅទិញ001ទៅ គេគេយកមកធ្វើអីចឹង គេយកអត់ដឹងទេគេយកមកហូបដឹង សើចបង អូអត់ដឹង សួ ទេ រមែនតើគេចូលធ្វើអីទស្សនៈ អត់ដឹងទេបាតនាឃើញគេទៅមកកមកគុំគូដល់អូនឯងចេញទៅវិញបែកគេមកព្រាតហ្នឹងឯង ទៅម៉ែដឹងគេធ្វើអី អត់ដឹងទេអត់ដឹងទេយកបានទៅយាមនៅមុខនេះ ចឹងអត់ដឹងមែន អត់ដឹងទេអត់ដឹងទេ ឯងទស្សនៈមកណា ណាទស្សនៈ6រៀលគេថា6រៀល អរគុណណាចឹងមកទៅហ្នឹង អានឹងគួតដឹង អត់ដឹងធ្វើអីផងណាមក ទៅ ទៅទៅ ផ្លោមែនមកដល់ផ្ទះស្នេហ៍សួរសើធ្វើអី ចាំបងអត់ដឹងមែនមកដែរចូលទេចាំបានសួរគាត់ព្រួយគាត់យាមនឹងគាត់ដឹងហើយគាត់យាមនឹងរាប់ឆ្នាំឯហ្នឹង បាទឲ្យបែកគ្នាបើមិនចូលមិនចូលម្នាក់ឯងដែរជួយមនុស្សអីល្ងងអើយល្ងង អូនឯងគាត់អត់ដឹងរឿងក៏បែកគ្នាដែរអូនបើបងអត់ដឹងមែនទេ តណាបងតណាថ្ងៃហ្នឹង ទស្សនៈ ទៅទស្សនៈមែន ហ្នឹងហើយ តោះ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  ព្រោះទៅទស្សនៈមកឡើងអញឹមមកឯងឆ្ងល់ហើយចូលធ្វើស្អីបានម្នាក់ម្នាក់អញឹមចឹង ចេញទៅបញ្ញាប់ ចាំអានឹងដូរសង្សារទៀត សួស្ដីបង ទស្សនៈ បាទហ្នឹងហើយមកសាហ្នឹងសួរបងឯងមែនទេណាចូលធ្វើអី អូមកអត់ដឹងទេអត់ដឹងទេមកដឹងអភិមុនមកដឹងទេ មកឯងលេងសើចកុហកខ្ញុំមកឯងជានឹងរាប់ឆ្នាំមកឯងដឹងគេធ្វើអី ចុះមកមកដឹងមែននឹងតែមកមកគូគូដូចដូចអនឯងហ្នឹងតែមកចូលគេនេះនេះក្រាប់ប្រើបងប្រតិច001 នឹងមិនថាគេទិញមកធ្វើអីខ្ញុំ អត់ដឹងទេ ទិញមកហើយខ្ញុំអាចប្រើមកអីតែគាត់ថាចូលទៅធ្វើអី អត់ដឹងទេអត់ដឹងទេអត់អត់ដឹងចូលធ្វើអីចូលធ្វើយើងម៉ូតូមេគេកន្លែងគេបាន បងនេះសុប៉ែមែន តែជិះទៅសួរគេនេះធ្វើចូលសមើ អូសួរចិត្តចិត្តហ្នឹង សួរចិត្តហ្នឹងហ្នឹង អរគុណចឹងទៅផ្លែមកវិញឡើយ អឺអញមិនដឹងមកសួរអញហ្នឹង ធម្មតាមិនទៅសួរមីណាឆ្ងាយសួរខ្ញុំនេះក្រែបទឹកខ្មុំណាជិះគេចូលទៅក្រែបទឹកខ្មុំ អូនឯងដឹង ដឹងចូលទៅដល់ក្រែបទឹកខ្មុំយកឡតក្រែបទឹកខ្មុំចេះហ่ะ ក្រែបទឹកខ្មុំ យ៉ាងយកឡត មកចូលបាច់ទៅចាប់បាច់ចូលផ្ទះថ្នាក់តែក្រែបទឹកខ្មុំបងនេះយកខ្មុំនេះខ្មុំផ្និតខ្មុំភ្លើងមួយបងស្គាល់ទាំងអស់តើតែក្រែបនៅតាមផ្លូវឆ្ងាញ់ជាងទឹកខ្មុំ ផ្ទះធ្វើផ្លូវក៏មិនហ្នឹងហ៎ ធ្វើផ្លូវគេបងនេះយកខ្មុំនេះអាម៉ាល់អីបងយកអស់ហើយ ស្គាល់ក្រែបទឹកខ្មុំអត់ នឹងមិនណាហ្នឹងទឹកខ្មុំនេះខ្មុំសុតខ្មុំអីគេមិនដែរចូលមកផឹកផ្ទះថ្នាក់ទេណែតាមវាស្រែវាអីបងបងឡើងយកតាមថ្នោតតាមអីមកកណោដើមថ្នោតខ្មុំផ្លិតមួយក៏មានដែរ បើផ្លូវហ៎ ផ្លូវគេ ក្រែបទឹកខ្មុំយកអត់ស្គាល់ក្រែបទឹកខ្មុំវិញឡប់ មិនស្គាល់មិនមនុស្សក្បាលកាចាស់ប៉ុណ្ណាអត់ស្គាល់ទឹកខ្មុំ ហ្នឹងហើយក្បាលចាស់ហើយឡប់បើផ្លូវអត់ស្គាល់ក្រែបទឹកខ្មុំ មកធ្វើម៉េច ហើយនេះ phone មានមុខធម្មជាតិយើងឲ្យខ្ញុំទៅទិញឲ្យនេះ អូដែលថាលាងមុខលាងអីហ្នឹងមែន ហ្នឹងហើយ phone មានមុខធម្មជាតិ AK7 ហ្នឹងណាជួយលាងសម្អាតស្បែកមុខពីមេរោគធូលីដីនិងជាតិពុលហើយសម្អាតស្បែកមុខយើងឲ្យបានយ៉ាងស្អាតល្អសំខាន់ជាប្រភេទផលិតផលដែលចំណាយពីធម្មជាតិប្រើបានទាំងក្មេងទាំងចាស់ហើយប្រើបានចាប់ពីអាយុ5ឆ្នាំឡើងទៅប្រុសស្រីប្រើបានដូចគ្នា ត្រូវទិញឯណា គ្រប់ទីផ្សារយើងបង្ហាញតែហ្នឹងទៅមានលក់គ្រប់ទីផ្សារហ្មង អូអញ្ចឹងហីតែគាត់ក្រែបទឹកខ្មុំមិនបាច់ចូលទស្សនៈស្អីចឹង